Châu Trần. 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 Pass pass. Ok, nói này ngày nay nhung từ xuân nè, để mà cho rung cam thi ở về ở nơi sả định nó tháp qua Châu Trần từ đá lên nơi phun nôm rưỡi sầm mọt ta,แต่ตามนั้นครับพี่ยมแต่ก็คนเดียวจัดđá lên nhỉ. Châu Trần. Châu Trần. Châu Trần. Yeah, I like to go out a lot. Châu Trần. Pass pass. เดี๋ยวหาทำไมต้องติดตาบอกไงChâu Trần từ đá lên phun nôm rưỡiก็สมมติ tại Siem Reap สิเรียกphun nôm rưỡiสมมติ bài cái đặc chiếu đây đôi phun nômก็รư้สมมติแต่การสมมติได้เกลียด Tờ lên cỏ. Châu Trần từ lênก็หัน Ở đây tơ hồng, tay trắng tờ. Châu Trần. Châu Trần từ đá lên phun nôm สมมติหรือก็ภาษา Smart. Nồng. Smart. Yeah, I like the beach. Nồng. ตาบอกไงChâu Trần từ mà nè đây từ tại Châu Trần tớ mình cái này ở vì nè bạn. พี่เด็กไง You and me. มีขึ้นเหนือบ้านอ้อยกับบ้านเดี๋ยวได้เลยแล้วมีขึ้นเหนืออ้อยกับเหนือมีขึ้นเหนือปีแดงกับบ้านปีแดงกับบ้าน Nồng với mẹ mà. Miên cái này của bạn. Hot cái này của bạn. สมจะร้ายจัดเลย Miên cái này. Miền Khmer. I like to go out with my friends, but we haven't had the time to plan everything and go explore by ourselves. อ๋อไม่บ้านเจ้าจะตายเนี่ย đại ăn thao việc này những tên ai gặp bạn trong quỹ tuần này ถ้าบอกไงtừ đó đó nó chỉ này ở lốiของการตีสปอร์ตล้านอ๋อมาได้ có thể làm việc phía tập ria từ pram tập ria bọn chị làm trong tên nhốt mà nó về trong đi tập riaเลย ไอ้บันทึกการเอาสปอร์ตล้านนะผมเลยแอบได้ปะโอเคผมโม้ซ้ำช้าแล้วนะสมาร์ทโดยเยอะเกาะได้ปะเฮ้ย ថ្ងៃទី31មួយខ្ញុំបានមកលេងកម្មវិធី Always All ហើយនៅក្នុងកម្មវិធីនេះមាន activity ច្រើនខ្លាំងមែនទែនមានកម្មវិធីច្រៀងលេងកម្សាន្តគូររូបលេងមានស្តង់លោហាហើយជាពិសេសមានកម្មវិធី Always All Talk ទៀតផងហើយនៅក្នុងកម្មវិធី Always All Talk មានវាគ្មិនចូលរួមច្រើនខ្លាំងមែនទែនជាពិសេសមាន idol របស់ខ្ញុំដូចជាបងសេណេចបងតាប្លូបងយូរ៉ាក៏ដូចជាវាគ្មិនផ្សេងៗទៀតដូចជាបងក្លារ៉ាផងដែរហើយនៅក្នុងកម្មវិធីនេះបាន share experience មកកាន់ពួកខ្ញុំបានច្រើនខ្លាំងមែនទែនជាពិសេសបទពិសោធន៍ថ្មីៗល្អៗសម្រាប់យកទៅអភិវឌ្ឍខ្លួនបន្តទៀតហើយនៅចុងបញ្ចប់កម្មវិធីយើងក៏មានការថតរូបជុំគ្នាហើយយើងក៏មិនភ្លេចដែរ Red Bull គឺជាមួយសម្រាប់ខលសបត់ឡានទៅកាន់25ខែក្រុងហើយមានពីប្រទេសដែលជាប្រទេសជិតខាងយើងទៀតផងបងប្អូនអាចចូលទៅ download app Red Bull នៅក្នុង Google Play ឬ Play Store បានហើយបំពេញព័ត៌មានផ្ទាល់ខ្លួនរបស់បងប្អូនមកបងប្អូនជ្រើសរើសខែដែលបងប្អូនចង់ទៅឬជ្រើសរើសទីតាំងអង្គុយហើយបងប្អូនអាចជ្រើសរើសពេលវេលាឡើងចុះបានច្រើនជម្រើសទៀតផង app Red Bull មានទីតាំងធ្វើដំណើរក៏ដូចជាចុះចតច្រើនខ្លាំងមែនតើហើយនៅក្នុង app Red Bull ងាយស្រួលការ pay លុយខ្លាំងមែនតើបងប្អូនអាច pay តាមរយៈ APA QR code Wing Bank ក៏ដូចជា Visa Card ផងដែរហើយជាពិសេសនៅក្នុង app Red Bull មាន promotion ច្រើនខ្លាំងមែនតើហើយថ្មីៗនេះ Red Bull មាន promo code ថ្មីមួយគឺ Red Bull Trip បងប្អូនអាចប្រើ promo code Red Bull Trip ដើម្បីទទួលបានកាប់ចិត្តតម្លៃចំនួន$2និងត្រឡប់មកវិញចំនួន$4ផងដែរតែវាកាន់តែពិសេស Red Bull ឥឡូវថាមានសំបុត្រទុកសម្រាប់បងប្អូនជិះទៅលេងកោះទៀតផងបងប្អូនអាចកោះសំបុត្រទុកតាមរយៈ app Red Bull ទៅលេងកោះរងបានទៀតផងគឺថាអឡូយខ្លាំងមែនតើ Red Bull ជា app កោះសំបុត្រឡានបាត់រហ័សតូនចិត្តមានចម្រើសច្រើនមិនខ្វះឡានជី